ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធជាមួយនឹងកីឡាកររ៉ូណាល់ដូកំពុងតែពិចារណាចំពោះការជួលនៅវត្តពីក្រុមជំនួយជាតិប៉ូទុយហ្គាល់បន្ទាប់ពីក្រុមបានជ្រុះចេញត្រឹមវគ្គ8ក្រុមចុងក្រោយនៅ World Cup 2022ប្រធានក្រុមពាក់អាវលេខ7 Cristiano Ronaldo បានកំពុងពិចារណារឿងអនាគតរបស់លោកជាមួយនឹងក្រុមជំនួយជាតិបញ្ចខាលប៉ូទុយហ្គាល់ក្រោយពេលក្តីសុបិនលើកពាន World Cup 2022នៅប្រទេសកាតាត្រូវបានបញ្ចប់កីឡាករវ័យ37ឆ្នាំខាងលើនេះបានចាក់ចេញពីទីលានមកកាន់បន្ទប់ផ្លាស់សម្លៀកបំពាក់ទាំងទឹកភ្នែកនៅពេលដែលក្រុមប៉ូទុយហ្គាល់បានចាញ់ក្រុមម៉ារ៉ុក 1-0 ជ្រុះចេញពី World Cup លើកទី22ត្រឹមវគ្គ8ក្រុមចុងក្រោយនេះក្នុងការប្រកួត90នាទីពេញរ៉ូណាល់ដូក៏លេងនៅក្នុងនាមជាកីឡាករបំរុងដោយការដែលក្រុមប៉ូទុយហ្គាល់លេងប៉ះជាមួយនឹងក្រុមស្វីសនៅក្នុងវគ្គ16ក្រុមផងដែររ៉ូណាល់ដូដែលពុំធ្លាប់ឈ្នះពាន World Cup ជាមួយនឹងក្រុមប៉ូទុយហ្គាល់នោះបានសរសេរបង្ហោះនៅលើបណ្ដាញសង្គមថាការឈ្នះពាន World Cup ជាមួយប៉ូទុយហ្គាល់គឺជារឿងសំខាន់និងជាក្តីសុបិនដ៏ធំនៅក្នុងអាជីពបាល់ទាត់របស់ខ្ញុំតែសំណាងមិនល្អកាលពីថ្ងៃសៅរ៍យើងបានចាញ់ការប្រកួតទៅហើយលោកថាចាប់ពីពេលនេះតទៅគ្មានអ្វីច្រើនដែលត្រូវនិយាយទេសូមអរគុណប៉ូទុយហ្គាល់និងកាតាក្តីសុបិនគឺអស្ចារ្យណាស់ត្បិតត្រូវបានបញ្ចប់ក៏ដោយពេលនេះផងដែរយើងត្រូវតែទុកឲ្យពេលវេលាជាអ្នកសម្រេចទៅចុះអតីតកីឡាកររបស់ក្លឹប Sporting Lisbon, Manchester United, Real Madrid និង Juventus ផងនោះបានចូលលេងចំនួន5ប្រកួតជាមួយនឹងក្រុមជម្រើសជាតិប៉ូទុយហ្គាល់និងអាចរកបានតែមួយគ្រាប់គត់នៅក្នុង World Cup 2022នេះ